អាឡូអូនសំឡាញ់អាឡូបងតៅយើងបាយគ្នាទៅបងណាលីសើចពីបងខ្លាំងណាស់ណែងអីអូនសុំទៅណាបងម៉ែអូនអីអូននិយាយការមួយគេហើយអូនឯងនិយាយមែនអូនចាបងម៉ែអីអូននិយាយការមួយអាពាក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  Please you can to mystery soy melodies inLady and gentlemen, please welcome to Mr. Fry in the Mix. Hello, old Somlang. Hello, Bang Tao.យើងបាយគ្នាទៅបងណាលីសើចពីបងខ្លាំងណាស់ណែងអីអូនសុំទៅណាបងម៉ែអូនអីអូននិយាយការមួយគេហើយអូនឯងនិយាយមែនអូនចាបងម៉ែអីអូននិយាយការមួយអាពាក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  Please you come to Mystery Soy Melodies Inn Lady and gentlemen, please welcome to Mr. Fry in the Mix.